បងប្អូននៅទីនេះយុវនិស្សិតយើងមានអ្នកចាប់អារម្មណ៍ទៅលើសំណង់ស្ថាបត្យកម្មបុរាណmàអ្នកអាចលើកដៃសាក់មើលប្រហែលជា60%តែអ្នកដែលគិតថាស្ថាបត្យកម្មបុរាណបាក់មានប្រហែលប៉ុន្មានអ្នកអញ្ចឹងមានប្រហែលជា10%ទេអញ្ចឹង40% 90% ទៀតប្រហែលជាគិតថាស្ថាបត្យកម្មបុរាណហ្នឹងមិនសូវជាពិបាកប៉ុន្មានទេបាទតែខ្ញុំគិតថាសម្រាប់ខ្ញុំពេលចាប់ផ្ដើមស្ថាបត្យកម្មបុរាណដំបូងគឺពិបាកដោយសារយើងអត់មានឯកសារសោះតែម្ដងតាក់ទងជាមួយនឹងសំណង់បុរាណនេះក្រោយមកទើបធ្វើការសិក្សាស្រាវជ្រាវមានរូបថតមានសំណង់បុរាណដែលសង់តាំងពីសម័យព្រះបាទអង្គឌួងមកយើងមានជាមូលដ្ឋាននៅក្នុងការសិក្សាសំណង់បុរាណសម័យកណ្ដាលដោយឡែកប្រាសាទអង្គរវត្តប្រាសាទថ្មហ្នឹងគឺមានច្រើនដែរគួរសមក៏ប៉ុន្តែតាក់ទងមួយសំណង់ឈើសំណង់អីហ្នឹងគឺពិបាកបន្តិចបើយើងក៏លេចមើលទៅលើបរិបទនៃស្ថាបត្យកម្មពីបុរាណយើងឃើញថាពិភពលោកគឺមានរចនាបថស្ថាបត្យកម្មច្រើនតាំងពីមុនគ្រិស្តសករាជមកដូចជាសម័យពីរ៉ាមីតហើយបន្ទាប់មកមានរចនាបថផ្សេងដូចជារចនាបថស្ថាបត្យកម្មរ៉ូម៉ាំងស្ថាបត្យកម្មពួក Gothic Neo Classic ជាដើមកើតឡើងជាបន្តបន្ទាប់ដោយឈរនៅលើមូលដ្ឋាននៃស្ថាបត្យកម្មបុរាណហើយពិភពលោកហ្នឹងកាលពីមុនក៏យើងឃើញភាពប្លែកគ្នាដែរតាមរយៈរចនាបថស្ថាបត្យកម្មទាំងអស់ហ្នឹងយើងឃើញតាមតំបន់នីមួយៗគឺមានភាពដោយឡែកពីគ្នាពណ៌សម្បុរស្ថាបត្យកម្មនេះគឺឆ្លុះបញ្ចាំងពីជាតិសាសន៍អត្តសញ្ញាណនៃជាតិសាសន៍នីមួយៗនេះគឺជាសុខដុមនីយកម្មរបស់ស្ថាបត្យកម្មទៅតាមតំបន់មួយដែលមានប្រជាពលរដ្ឋជាតិតាមជាតិសាសន៍មួយនឹងរស់នៅផងដែរដោយឡែកនៅអឺរ៉ុបយើងឃើញថាការរក្សានៅអត្តសញ្ញាណស្ថាបត្យកម្មបែប classic ឬក៏យើងហៅ traditional architecture ហ្នឹងគឺនៅទូលំទូលាយមែនទែនការរក្សាប៉ុនគេបានល្អខ្ញុំឧទាហរណ៍ដូចនៅទីក្រុងរ៉ូមគឺយើងទៅទីក្រុងរ៉ូមគឺសិតតែស្ថាបត្យកម្ម classic សឹងទាំងអស់ហើយប្រទេសបារាំងនៅទីក្រុងប៉ារីសក៏ដូចគ្នាដែរធ្វើឲ្យទីក្រុងទាំងមូលហ្នឹងគេហៅទីក្រុងនៃសេចក្តីស្រឡាញ់ដោយសារអគារទាំងអស់ដូចជាគ្រួសារតែមួយអញ្ចឹងគឺប្រហាក់ប្រហែលគ្នាគឺអំបូរឬក៏រចនាបថតែមួយអញ្ចឹងនេះគឺជាអគារមួយចំនួននៅអឺរ៉ុបហើយនៅសហរដ្ឋអាមេរិកគឺមានការរក្សានៅសំណង់អត្តសញ្ញាណស្ថាបត្យកម្មបែប classic នឹងសំខាន់ផងដែរមួយទៀតការធ្វើប្រជាមតិនៅសហរដ្ឋអាមេរិកដែលថ្មីនេះនៅក្នុងអ៊ីនធឺណិតគេបានធ្វើការ survey តាក់ទងជាមួយនឹងប្រជាពលរដ្ឋដែលរស់នៅក្នុងតំបន់ហ្នឹងហើយនឹងអ្នកធ្វើការនៅក្នុងអគាររវាងអគារបែប classic ហើយនិងអគារបែបទំនើបយើងឃើញថាបែប classic ហ្នឹងគឺមានប្រជាពលរដ្ឋគ្រប់គ្រងច្រើនជាងគេរហូតដល់ជាង 90% ជារួមគឺប្រជាជន10នាក់យើងឃើញ7នាក់ដែលជាអ្នកសំណូមពរឲ្យធ្វើអគារបែប classic គាត់ដូចនៅក្នុងនេះអញ្ចឹងគាត់ចូលចិត្តសសរគាត់ចូលចិត្តហៅជាងគាត់ចូលចិត្តគាត់អត់សូវចូលចិត្ត geometry architecture ហ្មងទេអញ្ចឹងនៅក្នុងហ្នឹងគឺគេមានការសំណូមពរហើយនឹងការធ្វើប្រជាមតិដែលប្រជាមតិហ្នឹងបានคล้ายទៅជាគោលនយោបាយមួយប៉ុនរដ្ឋតម្រូវឲ្យអគាររដ្ឋភាគច្រើនគឺធ្វើអគារបែប classic ហើយពាក់ព័ន្ធជាមួយនឹងចរន្តនឹងការវិវត្តនៃស្ថាបត្យកម្មអត្តសញ្ញាណនៅក្នុងប្រទេសខ្មែរយើងឃើញថាយើងមានស្ថាបត្យកម្មសហសម័យផងស្ថាបត្យកម្មបុរាណផងទាំងពីរហ្នឹងគឺទទួលឥទ្ធិពលខ្លាំងហ្នឹងទីមួយគឺពាក់ព័ន្ធជាមួយនឹងបច្ចុប្បន្នភាពនៃសេដ្ឋកិច្ចសង្គមវប្បធម៌ហើយនិងបច្ចេកវិទ្យាយើងទើបមកចូលមកប្រហែលជា3ឆ្នាំក្រោយយើងកាលពីមុនបច្ចេកវិទ្យាអត់ទាន់បានคล้ายទៅជាយន្តការសកលទេយើងនៅសម័យប៉ុលពតសម័យលន់នល់អីការអភិវឌ្ឍនៃស្ថាបត្យកម្មសឹងតែអត់ដែលមានបច្ចុប្បន្ននេះគឺយើងមានស្ថាបត្យករច្រើនការសាងសង់ច្រើនចង់ជំរាបផងដែរថានៅក្នុងឆ្នាំ2024នេះតាមរយៈលិខិតអនុញ្ញាតសាងសង់មានសំណង់ប្រមាណជា3243គម្រោងដែលបានឆ្លងកាត់ក្រសួងស្នើសុំលិខិតអនុញ្ញាតសាងសង់នៅក្នុងនោះដែរបើយើងគិតជាផ្ទៃកាឡាសំណង់មានប្រមាណជា13លានកន្លះគឺជាចំនួនច្រើនហើយបើយើងធៀបជាមួយនឹងឆ្នាំ2023ឆ្នាំ2024នេះគឺកើនឡើងប្រមាណជា 4.74% អញ្ចឹងគឺជាកំណើននៃសំណង់ទន្ទឹមនឹងកំណើននៃសំណង់នេះដែរយើងក៏ត្រូវតែគិតអំពីគុណភាពសំណង់គិតអំពីបទបញ្ញត្តិផ្សេងដើម្បីឲ្យសំណង់ទាំងអស់ហ្នឹងធានាបាននៅគុណភាពល្អក៏ប៉ុន្តែបរិបទនៃសោភ័ណភាពនិងរចនាបថអគារក៏คล้ายទៅជាបរិបទមួយសំខាន់ដែរសម្រាប់ទីរាជធានីភ្នំពេញយើងដូចយើងដឹងហើយថាប្រទេសខ្មែរយើងគឺជា
ប្រទេសដែលសម្បូរទៅដោយសម្បត្តិបេតិកភណ្ឌវប្បធម៌អត្តសញ្ញាណរបស់យើងតាមរយៈសំណង់នានាសំណង់ស្ថាបត្យកម្មនានាគឺបញ្ជាក់អំពីភាពប៉ិនប្រសពរបស់ដូនតាខ្មែរយើងបានដែលបានបន្សល់ទុកឲ្យយើងសពថ្ងៃនេះអញ្ចឹងការបន្តនៅនិរន្តរភាពនៃស្ថាបត្យកម្មទាំងអស់ហ្នឹងខ្ញុំយល់ថាគឺជាជ័យភាពមួយនៃស្ថាបត្យកម្មរបស់ខ្មែរក៏ដូចជាវប្បធម៌ប្រពៃណីទំនៀមទម្លាប់របស់ខ្មែរផងដែរហើយបន្ទាប់មកទៀតស្ថាបត្យកម្មបុរាណទំនៀមទម្លាប់វប្បធម៌ប្រពៃណីគឺជះឥទ្ធិពលខ្លាំងទៅលើស្ថាបត្យកម្មអត្តសញ្ញាណនេះឥទ្ធិពលនៃបច្ចឹមប្រទេសហើយនឹងភាពទំនើបកម្មនៃស្ថាបត្យកម្មហើយនឹងចំណេះដឹងហ្នឹងក៏គឺជាកត្តាមួយសំខាន់ផងដែរដែលជះឥទ្ធិពលដល់វិស័យស្ថាបត្យកម្មសហសម័យនិងក្លាសិកនេះបានចំណុចមួយទៀតដែលសំខាន់ផងដែរគឺអំណាចនយោបាយដោយតែខ្ញុំបានលើកមកអញ្ចឹងថាប្រទេសមួយចំនួនគឺគេអនុម័តគេមានគោលនយោបាយទីក្រុងមួយតម្រូវឲ្យសាងសង់អគារផ្សេងៗហ្នឹងគឺបែបសំណង់ក្លាសិកអញ្ចឹងនៅក្នុងហ្នឹងគោលនយោបាយគឺមានសារៈសំខាន់ខ្លាំងដែលញ៉ាំងឲ្យការសាងសង់ហ្នឹងស្របទៅតាមការចង់បានបទបញ្ញត្តិឬក៏កត្តាផ្សេងៗទៀតហ្នឹងក៏មានសារៈសំខាន់ខ្លាំងដែរជាពិសេសគឺនៅក្នុងតំបន់បេតិកភណ្ឌនៅក្នុងរាជធានីភ្នំពេញយើងឧបមាដូចជាវិមានឯករាជ្យយើងអាចចាត់ទុកជាតំបន់បេតិកភណ្ឌព្រះបរមរាជវាំងឬក៏វត្តភ្នំអញ្ចឹងទីកន្លែងទាំងអស់ហ្នឹងគួរតែគិតគូរទៅលើសំណង់បេតិកភណ្ឌហ្នឹងឲ្យបានច្រើនយើងអាចចោទជាសំណួរថាតើអ្វីជាស្ថាបត្យកម្មអត្តសញ្ញាណស្ថាបត្យកម្មអត្តសញ្ញាណនិងអត្តសញ្ញាណស្ថាបត្យកម្មខុសគ្នាបាទអញ្ចឹងស្ថាបត្យកម្មអត្តសញ្ញាណនេះខ្ញុំយល់ថាបើយើងនិយាយអំពីបេតិកភណ្ឌក៏មានពីររូបិយនិងអរូបិយហើយនៅក្នុងអត្តសញ្ញាណស្ថាបត្យកម្មក៏ដូចគ្នាចឹងដែរគឺយើងមានអត្តសញ្ញាណរូបិយនិងអរូបិយដោយឡែកផ្នែករូបិយនេះគឺយើងមានទម្រង់រូបរាងរចនាបថគ្រឿងលម្អស្ថាបត្យកម្មគ្រឿងគុំសំណង់ហើយនឹងសម្ភារៈប្រើប្រាស់សំណង់និងមុខងារប្រើប្រាស់ផ្សេងៗហ្នឹងអាហ្នឹងគឺជាផ្នែករូបិយផ្នែកអរូបិយហ្នឹងយើងសាងសង់ឲ្យមានក្បួនហង្សុយបែបចិនហើយមានក្បួនច្បាប់ផ្សេងៗដូចខ្មែរយើងជឿទៅលើក្បួនជ័យភូមិមើលទិសមើលដង្ហើមនាគមើលលក្ខណៈផ្សេងទៀតដើម្បីឲ្យការសាងសង់ហ្នឹងគឺត្រឹមត្រូវតាមក្បួនជ័យភូមិការកសាងក្រុងក៏ដូចគ្នាដែរគឺមានក្បួនខ្ញុំគិតថាពេលណាមួយបើយើងនិយាយអំពីក្បួនច្បាប់សំណង់ហ្នឹងនៅក្នុងសិក្ខាសាលាគឺល្អដែរពួកអីវាជះឥទ្ធិពលខ្លាំងដល់ការ design ជាពិសេសពាក់ព័ន្ធជាមួយនឹងការរៀបចំក្រុងនិងអគារលំនៅឋានបាទអញ្ចឹងបាននៅក្នុងនេះគឺវប្បធម៌ទំនៀមទម្លាប់ប្រពៃណីក្បួនខ្នាតកពីក្បួនច្បាប់របៀបរបបនៃការរស់នៅទីកន្លែងក៏ដូចជាទ្រឹស្ដីជំនឿសាសនាវិធីសាស្ត្រហើយចំណុចដែលសំខាន់មួយទៀតហ្នឹងគឺអដ្ឋបដិរូបកម្មនៃសំណង់ទាំងអស់ហ្នឹងដោយប្រាសាទអង្គរវត្តហ្នឹងគឺមានអត្តន័យតាក់ទងជាមួយលោកធាតុវិទ្យាអាហ្នឹងគឺជាការធ្វើអដ្ឋបដិរូបកម្មសំណង់ដែលមានក្បូរក្បាច់រចនាហ្នឹងឲ្យទៅមានខ្លឹមសារមានអត្តន័យខ្ញុំគិតថាអាហ្នឹងគឺជាចំណុចសំខាន់មួយដែរដែលស្ថាបត្យករអ្នកច្នៃប្រឌិតហ្នឹងគឺត្រូវយល់ដឹងពីរឿងហ្នឹងអត្តសញ្ញាណទាំងពីរហ្នឹងបូកបញ្ចូលគ្នាទៅគឺយើងត្រូវមានចំណេះដឹងផ្នែកស្ថាបត្យកម្មនៅក្នុងការច្នៃប្រឌិតហើយនឹងការបង្កើតថ្មីការបង្កើតថ្មីហ្នឹងក៏ជាអត្តសញ្ញាណមកដែរជួនកាលអ្វីដែលមិនមានសោះនៅក្នុងសំណង់បេតិកភណ្ឌវប្បធម៌ហ្នឹងក៏ជាអត្តសញ្ញាណមួយដែរអញ្ចឹងបានគេមានពាក្យមួយទៀតថាអត្តសញ្ញាណស្មើនឹងទំហំស្មើនឹងឯកលក្ខណៈរបស់មួយដែលប្លែកជាងគេឬក៏ទំហំមួយដែលធំជាងគេឧបមាថានៅក្នុងទីក្រុងមួយយើងសង់ដបអាគារមួយដូចដបទៅលើឲ្យធំអញ្ចឹងអាហ្នឹងវានឹងคล้ายទៅជាអត្តសញ្ញាណមួយនៃកន្លែងហ្នឹងដែរអញ្ចឹងបានអ្នកខ្លះគេយល់ថាអត្តសញ្ញាណនៃការបង្កើតថ្មីគឺវាមានសារៈសំខាន់ដើម្បីដើរឲ្យទាន់នៃបច្ចុប្បន្នភាពធានាដល់ការអភិវឌ្ឍនិងការរីកចម្រើនផ្នែកស្ថាបត្យកម្មនឹងផងដែរបន្តទៅទៀតគឺយើងចង់បានថាអ្វីទៅដែលថាជេរភាពស្ថាបត្យកម្មដូចខ្ញុំបានលើកមិញទៅជេរភាពហ្នឹងគឺបានន័យថាស្ថាបត្យកម្មអត្តសញ្ញាណដែលយើងដែលខ្ញុំបាននិយាយមានរូបិយអរូបិយហើយនឹងការបង្កើតថ្មីមិញបូកជាមួយបច្ចុប្បន្នភាពគឺការអភិវឌ្ឍដើរទន្ទឹមគ្នាខ្ញុំយល់ថាគឺជាជេរភាពមួយនៃស្ថាបត្យកម្មអត្តសញ្ញាណទាំង3ហ្នឹងខ្ញុំគិតថាมันអាចចោលមួយណាបានទេដើម្បីធានាបាននៅភាពជេរភាពហ្នឹងការអភិវឌ្ឍនៃស្ថាបត្យកម្មដែលដើរស្របគ្នាជាមួយនឹងការរីកចម្រើននៃសង្គមជាតិហ្នឹងខ្ញុំគិតថាមានសារៈសំខាន់ខ្លាំងហើយជេរភាពកម្ពុជានៅលើផ្នែកស្ថាបត្យកម្មអត្តសញ្ញាណហ្នឹង
cứ sầm nón đại xa nơi vấp thò để thò vào pin ní tìm kiếm lọp chân chật khmai sầm nón đại slide top từ nâng rụp bộpในการรู้nơi chấm nón chấm nâu chấtหรือก็สำน้องได้เมียนสกุลเพียบหนึ่งตีกรองหนึ่งอารมณ์ระบบยีบรอดได้รู้ในขนมนมบอลหนึ่งให้มันไปช่างจมูกหนึ่งอารมณ์ระบบก่อนสลับปะโดยจมเรียงได้สลับปะจมเรียงการนาเกยจองไตเกยโยดได้แต่เสเฮ้ยเกยสดับหนึ่งติเจียเปเกยเรียงสำน้องสาปัจจกรรมเปเกยจองคืนวิก็เกยโยคูกบาลกึดโดยจมเรียงอย่างนั้นให้เกยกูเชนตามระยะได้กรมไทยเมื่อเคยในภายในวิ่งเพียบคลาสสิกในสมน้องก็โดยจีบอดจมเรียงยังได้เบอร์ตัวฝนายุโรปตัวฝนาขมายยังเบอร์ยังทิพปีนั่นคือโดยขณีแต่งออกนี่คือจีการรักษาในอัตสัญญาณโดยมีสาระสำคัญสำหรับเพื่อเอาประเทศขมายยังมีสมน้องอัตสัญญาณช้าคลายตัวจีนิมิตรูปในพิภพโลกมวยในขนมนั้นยังท่าตาขมายยังกูมีสถาปัตยกรรมแบบน่ะจำกระตายังมีโมดสถาปัตยกรรมโดยสมบูรณ์แบบรัชนาบทสถาปัตยกรรมยังตั้งเป็นขนมดาโลหมดสมัยปัจจุบันนี่เฮ้ยในขนมสมน้องสถาปัตยกรรมทั้งอ้อนั้นยังมีรัชนาบทให้ยังมีประเภทสมน้องทมได้ยังทั้งอ้อนี้กำปงแต่ทเวนี่สมน้องทั้งอ้อนั้นคือมีประสานโกวัดมุ้ยจีโกลได้ยังคืนฮาจินิมิตรูปนี่สมน้องสถาปัตยกรรมขมายบทพิเศษผลขย่มดามไล่กับขย่มทเวสมน้องตุ่มเนื้อได้ตุ่มเนื้อให้ปัจจุบันนี่ก็มีทเวสมน้องตุ่มเนื้อคลาได้นี่คือจะกิจการนี้ผลขย่มคลาก็มาแต่ประดาวมันเจนปีสมน้องตุ่มเนื้อทั้งอ้อนี่คือขย่มจับอารมณ์คลั่งตัวเรือสมน้องโบราณได้ซาขย่มทลอบเรียนในสลาพิจิตรศิลปะเปียปอนจมูกนั่งก็บัดลำอเครื่องลำอสถาปัตยกรรมหรือก็กากูเวียตัวเรือกบัดขมายนั้นจังยมมาจับอารมณ์ตัวเรือเครื่องลำอสถาปัตยกรรมนั้นก็โดยที่สมน้องโบราณยมจับประดามกูเวียสมน้องโบราณชาวได้ในขนมประเทศขมายเยอะให้ยมสบายจัดในเพศเด็กยมเทือสมน้องโบราณtớiเหม็นแต่เนี่ยสมน้องมวยเดเมียนเพียบสกรรมในขนมกิจการนี้นี่ฟงใบแต่เชียงจำละเชียงเชยเชียงธโมพัวเชียงสปอนเชียงสมรัตจังคือเมียนกลางนี้ทัวร์ต่างอ๋อกิจการนี้เด็กยมบานทัวร์แปะปอนจมูกน้องสมน้องโบราณนี่กลายเป็นปีกาทัวร์เอาสมน้องโบราณนี่รู้หลังวิ่งจำเคยนะเชียงปอนเยอะนั้นก็การแต่เมียนเพียบปันประสบน้องกิจการนี้งี้นั่งได้ไอ้เด็กยมสบายจัดมือเทียเคยพระโอนเสนิสัตกลอยนี่คือเมียนกาโยดังจานเรือสมน้องโบราณไอ้ทัวร์กิจการนี้บานละอจานกรมหุ่นสถาปัตยกรรมมาจำนวนก็ทัวร์กิจการนี้หนึ่งบานละอจานในตัวเรือสมน้องสถาปัตยกรรมนี่ยมกตานี่จีโมตนะเพียบมวยได้ตั้งปีกาจับดาวมานี่จีเกียเฟ้งแต่บานสางซองหายหนึ่งกับปงสางซองนี่คือจีตีสนาคากระดาษนะแบบพี่ชนกรรมจีรูปเพียบเฟ้งก็ยังรำลึกแปะปอนจมูกดังเครื่องละโมสถาปัตยกรรมขมายแล้วมาดอกยมจับดาวทัวร์รูปจำละปะได้มาจังตึงอ่อนนี่คือแปะปอนจมูกดังกาคู่วิดังกาโยดังในรัชนาบอสดังสะมาในสมน้องดังจานไอ้ยมบานโจรวมตัวเลือกกิจการนี้นี่ยมกระทาจิเกตอยู่มวยได้สมัยกิจการนี้ขยมหนึ่งกรมการนี้บานต่อมาที่เฟอร์โรงกาขยมมาได้กระทาถือเฟอร์ได้ก็มาได้เปย์มวยนู้คือมัดรวมการนี้กอดกาจังกอดเปิงเอาจุยเลยกิจการนี้นั่งกอดคอมเธอกาไก่ไข่ไอ้ต่อมาใจđầyจังกากอบจังยมเฟอร์ตึงอ่อนมาจังใจđầyก็ขยมบานเฟอร์ชราได้สมองใจđầyทอมที่ในมัดรูปในการรักษาในอัตสัญญาณมวยได้ไอ้รูปปะดิมารูปจำละเฟ้งมวยบอดพิซซ่ามันคือการกึศกูตัวเลือสมน้องกระฟูงที่จำได้ในกรูปนิยกรรมหนึ่งสมน้องพิมพ์กระทาสมน้องโบราณนี่แบบฟันจินเนี่ยเฟ้งเนี่ยกูเฟ้งทั้งมันบานลอยเธอไม่เอาเนี่ยกูเนี่ยกึศนั้นคือโจรูปน้องกาเฟ้เติบตัวบานรัตพลอการกึศตัวเลือสมาธิไตรก็ตระบานแก่นี้ในขนมอากีมาจุ่มดูนได้ตามประสาทยังโดยจีกระฟูงยังมือในขนมไข่ผมมวยไข่ปลาหลังยังอาจเคยเรียกติดเรียกในจอมปรางไอ้ได้ไอ้รัชนาบทสถาปัตยกรรมของบานกึศกูตัวเลือเครื่องโมสถาปัตยกรรมนั่งบัดจำละขมายได้โดยเวียนขมันยังในบานเธอบัดพังหายแปะปอนจมูกสมนองประเดี๋ยวสันทาก็ประโจลก็บัดเติร์ระวังนั่งเมียนน้ำลายนี่คือจีการงี้คลายังสมพานรู้ไอ้อากีนี่คือจีอากีทำไมไม่ได้กำปงสางซองจีอากีรัฐบาลสลาขาดกระดาษบางจังบัดพังหายวันขย่มคือเมียนปันไหนจังกรอยหนึ่งเมียนสมนูไอ้หนึ่งเฉลยพี่เยี่ยมเฉลยจมูกหนึ่งบงโกเนี่ยสดับยังประทายมันเทียบบ่าตมออกคนยมเมียนปันไหนบ่าแต่มุนหนึ่งไปจ็อบยมใหญ่ไปจ็อบฟันแต่ใบก็มอยพิธีกอดกัดตอนกลุ่มไทยยมฟอมเพื่อ conclusion ได้บ่าเจียไปจ็อบสิ่งใดสันทานผลยมโยธา
សំណងអត្តសញ្ញាណហ្នឹងគឺមានសារៈសំខាន់ខ្លាំងសម្រាប់ការអភិវឌ្ឍផ្នែកស្ថាបត្យកម្មនៅក្នុងប្រទេសខ្មែរយើងជាពិសេសគឺធ្វើឲ្យសិល្បៈយើងរស់ឡើងវិញធ្វើឲ្យអ្នកដែលមានចំណេះជំនាញផ្សេងៗខាងក្បាច់ចម្លាក់រចនាផ្សេងៗហ្នឹងមានការងារធ្វើឡើងវិញហើយបំពន់នៅទេពកោសល្យរបស់គាត់ហ្នឹងឲ្យរស់ឡើងវិញហើយចំណុចមួយទៀតគឺជាចំណុចសំខាន់ដែរគឺស្ថាបត្យកម្មអត្តសញ្ញាណត្រូវដើរស្របគ្នាជាមួយនឹងការអភិវឌ្ឍទើបធានាបាននៅនិរន្តរភាពនៃស្ថាបត្យកម្មអត្តសញ្ញាណបាទសូមអរគុណបាទអរគុណខ្ញុំក៏សូមធ្វើសេចក្តីសន្និដ្ឋានផងដែរដោយសារតែយើងនឹងមានការ